មិត្តជាទីមេត្រីលោកគួយខេវិនថាបើអ្នកប្រព្រឹត្តខុសសំទោសរួចខ្លួនស្មើនឹងដុតស្ថាប័នច្បាប់ចូលអ្នកផលិតកម្មវិធីទូរទស្សន៍ជន់ខ្ពស់ល្បីឈ្មោះលោកគួយខេវិនបានចេញសារប្រកាសកម្មចំពោះលោកខឿនសូលាហៅ K01 ដែលបាននិយាយហាក់ឌឺដងឲ្យស្ថាប័នក្រសួងពលរដ្ឋដែលបានចាញ់លិខិត លេខ199ព.ប.ប្រកកចុះថ្ងៃទី10ខែមេសា2021សម្រេចលុបអញ្ញាបានគេហតុម្ពលឈ្មោះ K01 TV online ហើយលោកសូលា Live ជាវីដេអូថាអញ្ញាបានមួយសិលក្ខនោះគួរតែលុបចោលយូរហើយមិនគួរຕົកមកដល់ពេលនេះទេនាំតែចង្អៀតក្រសួងលោក K01 ថែមទាំងថាលោកមិនមែននោះដោយសារតែអញ្ញាបានមួយសិលក្ខនោះឡើយ ក្រោយមានការឆ្លើយតបយ៉ាងនេះពីលោកសូឡាទៅធ្វើឲ្យមហាជនមួយចំនួនបាននិយាយថាលោកខេស៊ូ1ជាមនុស្សផ្លេចកំណើតផ្លេចកาลគ្រាក្រដែលមានគេស្គាល់ព្រោះតែការចាញ់ពរមេនពីអញ្ញាប័នមួយសិលักษณ์នេះ ភ្លៀមៗក្រោយមានការរិះគន់ច្រើនទៅប្លុក K01 ហាក់ដឹងកំហុសនឹងបានក្រោកពីប្រឹកប្រលឹមទៅក្រសួងពលរដ្ឋក្នុងគោលបំណងដើម្បីសុំតុសដោយផ្ទាល់ចំពោះអាយ៉ីដាំខៀវកាញ់រិទ្ធរដ្ឋមន្ត្រីក្រសួងពលរដ្ឋចំពោះពាក្យបိတ်ដែលលោកបាននិយាយនាំឲ្យប៉ះពាល់ដល់ស្ថាប័ននេះ ប៉ុន្តែតាមព័ត៌មានថាឯកឧត្តមខៀវកាញរិទ្ធមិនទទួលការជួបជាមួយ K01 ឡើយដោយសារលោកតបផ្សារទៅលោកសុលាថាលោករវល់មិនអាចជួបបានចំពោះរឿងលោកខឿនសុលាហៅ K01 ចង់សុំទោសឯកឧត្តមខៀវកាញរិទ្ធនេះត្រូវបានលោកគួយខេវិនយល់ថាបើអ្នកប្រព្រឹត្តខុសសុំទោសរួចខ្លួនស្មើនឹងដុតស្ថាប័នចោល លឺលោកគួយខេវិនថែមទាំងបញ្ចេញសាថាលោកក៏ដូចជាមហាជនជាច្រើនមានចងល់ទៅលើការបដិលអញ្ញាបានទៅឲ្យអ្នកសារពលរដ្ឋពីរសំណាក់ក្រសួងសម័យខ្លួនឈោលើគោលការណ៍អ្វីខ្លះឬមួយចាំដល់អយខុសរួយសំតោលោកគួយខេវិនបញ្ចេញសាបង្កប់ទៅដោយអត្តន័យយ៉ាងស៊ីជ្រៅថាទៅពេងដំបងខ្ញុំគិតថាមិនគួរគបបីនិងស្រដី ជួលទៅក្នុងរឿងរបស់ K01 នឹងទេតែវាទៅពេកទៅទៅនឹងការសមទោដោយគ្មានចេតនាសមទោដោយមិនស្គាល់ពីទោសកំហុសរបស់ខ្លួនទៅនឹងពាកដឺដងលោលើយប្រមាថមាក់ងាយទៅលើស្ថាប័នរដ្ឋទៅនឹងការងាកមុខសមទោដល់ដដែលៗជាគំរូអាក្រក់បំផុតសម្រាប់អ្នកប្រព្រឹត្តកំហុសបន្តទៅទៀត រដ្ឋទេសមានច្បាប់គ្រូសាមានវិន័យដូច្នោះបើអ្នកប្រព្រឹត្តខុសសុំទោសរួចខ្លួនគឺស្មើនឹងដុតស្ថាប័នច្បាប់ចូលហើយឬស្មើល្មមនឹងពាកប្រមាថរបស់ K01 ដែលថាអញ្ញាបានមួយសិលក្ខនឹងគួរតែដកចូលយូរហើយຕົក្នំចង្អៀតក្រសួងហើយมันគួរបណ្ដាច់បណ្ដ oi រហូតមកដល់ពេលនេះទេ ក្រៅពីរូបខ្ញុំនឹងបណ្ដារមិត្តជាច្រើនផ្សេងទៀតដែលជិនច្អន់នឹង K01 ពួកយើងនៅតែមានចម្ងល់ទៅលើការបដលអញ្ញាប័ណ្ណទៅឲ្យអ្នកសារពរមានតើការបដលអញ្ញាប័ណ្ណត្រូវគោរពទៅលើគោលការណ៍អ្វីខ្លះឬកូនអ្នកមិនស្គាល់ដំឡៃអ្នកមិនត្រូវការអ្នកគ្មានជំនាញសាស្ត្រមនោគមអ្នកគ្មានវិជាជីវៈសារពរមានគ្មានប័ណ្ណពិសោធអ្នកមិនឲ្យដំឡៃអ្នកមិនគោរពច្បាប់ ហើយហ៊ានបំពេញចង់សុំគឺសុំបានតើមែនទេសួរថាខ01បានសិក្សារៀនសូត្រនៅសាលាសាមណូគមមួយណាមានវិជាជីវៈសាព័រមេនឬទេគោរពក្រមសុខាធម៌វិជាជីវៈឬទេមានប័ណ្ណពីសូត្រមានស្ណារដៃសរសេរនិពន្ធផ្ដាល់ឬឆ្លើយឆ្លងព័រមេនពុនម៉ានឆ្នាំហើយ ពួកយើងគិតថាគ្មានព្រោះខេស៊ុង1មិនទាំងស្គាល់តម្លៃអាជ្ញាបានសារពលរដ្ឋរបស់ក្រសួងពលរដ្ឋផងតើអាចជាអ្នកសារពលរដ្ឋមិននឹងកើតស័កសមនឹងទទួលអាជ្ញាបានមិននឹងបានឬមួយចាំអោយតែវាខុសរួចសុំទោសគឺសុំលម្អថាវាមានវិជាជីវៈនឹងយល់ច្បាស់ ឆ្លៀតនាឱកាសនេះពួកយើងក៏សូមសំដែងការសោកស្ដាយចំពោះបងប្អូនអ្នកសាពពរមែປະກອບដោយក្រុមសិលធម៌ជំនាញវិទ្យាជីវៈជាច្រើនដែលប៉ះពាល់ꩻឈ្មោះកត្យយុដោយសារអ្នកមិនដឹងខុសសម្នាក់នេះជ្រុកក្រុមស្លាកអ្នកសាពពរមែត្រឹមត្រូវនិងសូមលើកទឹកចិត្តដល់បងប្អូនបន្តកិច្ចការងារមានអត្ថប្រយោជន៍សម្រាប់ជាតិមាតុភូមិនិងប្រជាជនយើង